กูนแม่ปีบาจัดนะตามปีปกูนสลับเตอร์แม่รู้เลยเหมือนบ้านซองสเทนี่ซะแม่เฮดเอาไว้ยังจะเป็นเลยสเทนี่ตามปีปรามชนะบนนะแม่ชื่อให้ปกูนกับบ้านจะเลยลูกสเทนี่ดำใบมือจมูกแม่ให้เติมแม่จะเป็นเลยลูกสเทนี่รู้หดมากมันไอเต็มแม่กูนน่าจะช่วยรักเลยดำใบดำเลยแม่อ๋อให้กูนแม่ปู่อิงថ្ងៃនេះយើងកថានឹងចេះទៅទៀតបំណុលគេល្អហើយអ្នកស្រីកុំអោយពួកនោះនៅជិះបំណុលលោកស្រីច្រើនពេកបាទលោកស្រីពួកនោះណាបើយើងមិនទៅទីវាមិនសមយើងទេអញ្ចឹងប្រញាប់ទៅប្រញាប់វាមិននៅផ្ទះនេះក្បាប់លើយើងពេលណាសងសុថៃនេះអើយសុំទុកពេលឲ្យខ្ញុំ3ខែទៀតមកខ្ញុំរត់លុយមិនបានទេណែនេះក្បាប់យើងទុកពេលឲ្យអ្នកឯង5ឆ្នាំហើយនៅរត់លុយមិនទាន់ណាសងយើងទៀតទេនៅតែអញ្ចឹងទៀតណាតែយើងនេះបានលុយមកប៉ុណ្ណាឲ្យអ្នកផ្សេងគេខ្ចីសុថៃនេះអើយសុំទុកពេលឲ្យខ្ញុំ3ខែទៀតចុះខ្ញុំសន្យាថានឹងរត់លុយមកសងសុថៃនេះបានមានហើយសុថៃនេះមិនបានទេអ្នកស្រីបើទុកឲ្យវាអញ្ចឹងទៀតណាបើអ្នកខ្ចីក្រោយក្រោយទៅគេនឹងធ្វើដំណាក់តាមអើ3ខែទៀតណាវាយូរណាអញ្ចឹងយើងទុកពេលឲ្យនឹងឯង3ខែទៀតចុះបើសិនជារត់លុយមិនបានទេយើងនឹងយកកូននឹងឯងទៅធ្វើជាកញ្ចេះរបស់យើងសុថៃនេះលួនយ៉ាងនេះខ្ញុំទ្រុកលុយឯណាបានសងយើងមិនដឹងទេយើងទុកពេលឲ្យនឹងឯង3ខែទៀតបើសិនជានឹងឯងរត់លុយមិនបានទេនឹងឯងក៏ប្រកល់កូននឹងឯងមកឲ្យយើងមកម៉ែតើយើងគួរធ្វើយ៉ាងម៉េចទៅកូនមិនចង់បែកពីម៉ែទេម៉ែក៏មិនដឹងដែរកូននឹងគិតទៅរកខ្ចីគេក៏គេមិនឲ្យយើងខ្ចីដែរព្រោះអីយើងក្រយ៉ាងនេះបើអញ្ចឹងមែនតើកូនត្រូវបែកពីម៉ែហើយអរយីពេល3ថ្ងៃហើយតើនឹងអញរត់លុយបានសងទេនេះអើយសុំទុកពេលខ្ញុំបន្តិចទៀតមកខ្ញុំរត់លុយមិនបានទេរកមិនបានអញ្ចឹងហ៎នាងផាត្រុសចោះតអូកូនវាយកមកចាស់លោកស្រីតេស្ថៃនេះអត់ទេខ្ញុំអត់ទេមកលឺមីងខ្ញុំមិនចង់ធ្វើអញ្ចឹងទេប៉ុន្តែស្ថៃនេះបង្ខំឲ្យពួកខ្ញុំចាប់កូនមីងទៅតែបើខ្ញុំមិនធ្វើខ្ញុំនឹងគ្មានអង្គការចរចាឆ្នះឲ្យមីងអញ្ចឹងមីងសំភារកូនមីងផងក្មួយព្រោះកូនមីងក្មេងណាស់ចាស់មីងមិនអីទេអញ្ចឹងពួកខ្ញុំសុំលាទៅឲ្យមីងចាស់ក្មួយខ្ញុំសោកខ្ញុំតើបើជានឹងអញខ្ញុំសោកក៏មិនបានទៅជួបម៉ែអីវិញដែរនេះតទៅចូលឯងចាំទុកថាឯងគឺជាកញ្ចក់ដាច់ថ្លៃរបស់យើងបើយើងប្រែឯងធ្វើអីឯងត្រឹមតែធ្វើដោយគ្មានការប្រកែកអីទាំងអស់មែនហើយជាកញ្ចក់យើងនេះកញ្ចក់នឹងឯងឬក៏កញ្ចក់យើងកញ្ចក់យើងនេះអូខ្ញុំកញ្ចក់លោកស្រីទេល្អហើយដាក់ដឹងពួកដឹងទៀតចូលមើលការខុសត្រូវនឹងនេះផងមានកាត់អីអត់បងកញ្ញាអត់កាត់អីទេបងមានរឿងអីណាអត់អីទេអ្នកស្រី
ខ្ញុំណាលួតមកគប់កង្កែអញ្ចឹងទេអញ្ចឹងជួយស្នាប់ខ្លះទៅកុំអស់រំខានយើងបងទៅអីណឹងហេហេទឹកស្អីណាយើងណាអត់បានធ្វើស្អីទេនាងផាត់លូស្អីអ្នកស្រីតោះគ្នាផងថ្ងៃនេះយកប្រជុំនេះបំរើទាំងអស់មេតាទៅហៅនេះប្រុសឯងមកឥឡូវនេះបាទនេះគឺម៉ែចង់ប្រាប់កូនថាថ្ងៃស្អែកនេះណាគូនឹងដឹងរបស់កូននឹងមកលេងទីហើយម៉ែក៏ចង់ប្រាប់នេះបំរើផងដែរកុំឲ្យមានការធ្វើប្រហែសជាពិសេសគឺនាងផាធ្លុះកុំឲ្យមានការធ្វើប្រហែសដូចថ្ងៃនេះទៀតបើមិនអញ្ចឹងទេយកតែបដិញ្ញាអញចេញពីផ្ទះចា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 លោកស្រីល្អហើយអញ្ចឹងអ្នកម៉ែនេះអ្នកណាគេជានាងបំរើថ្មីមែនចាស់មែនហើយកូនជានាងបំរើថ្មីគឺម៉ែរបស់គេណាជាពាក្យបំណុលម៉ែគឺគេគ្មានលុយសងអញ្ចឹងហើយទើបម៉ែយកកូនគេមកធ្វើជានេះបំរើទៅណែនាងមានសាក់ងើបមុខមើលតិចមើលចំណែកកូនថ្ងៃស្អែកត្រូវត្រៀមខ្លួនទទួលគូដណ្ដឹងរបស់កូន